អរគុណយើងបន្តទៅកីឡាជាតិមួយទៀតបាទគឺក្រុមបាទគឺបាល់ទាត់ ASI និងកៅសែនជ័យនោះបាទលោកបានជួយអនុសរណៈបាទគឺជាមួយបាទគឺនៅ Stadium X បាទជាចំណែកដ៏សំខាន់ដើម្បីជួយឲ្យក្លឹបនិងបាល់ទាត់ជាតិយើងលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាប្រធានក្លឹបបាល់ទាត់ ISI ចាត់ទុកការចោះអនុសរណៈយោគយល់គ្នាជាមួយ Stadium X ជាចំណែកដ៏សំខាន់ដើម្បីជួយក្លឹបនិងបាល់ទាត់ជាតិប្រធានក្លឹបបាល់ទាត់ ISI ដង្កោសែនជ័យបានចាត់ទុកការប្រើប្រាស់បច្ចេកវិទ្យាបាល់ទាត់លើការគ្រប់គ្រងទីលានទិញសម្បត្តិនិងមុខងារច្រើនទៀតនឹងផ្ដល់ផលចំណេញជាច្រើនទាំងក្លឹបទាំងអ្នកគ្រប់គ្រងជាពិសេសចំណេញដល់ការលើកកម្ពស់វិស័យបាល់ទាត់ជាតិទាំងមូលការគូបញ្ជាក់នេះបន្ទាប់ពីក្លឹបសមាជិកលីគកម្ពុជាបានចុះអនុសារណៈយោគយល់គ្នាជាមួយ Stadium X ដែលជាសេវាកម្ម software សម្រាប់គ្រប់គ្រងកីឡានិងកីឡាដ្ឋានជាមួយនឹងបច្ចេកវិទ្យាទិញសម្បត្តិទិញទំនិញនិងមុខងារជាច្រើនទៀតដែលបង្កើតឡើងដោយគម្ពីលោកកាំងសែនបានលើកឡើងថានេះជាការបោះជំហានថ្មីមួយទៀតសម្រាប់ក្លឹបបាល់ទាត់នៅកម្ពុជាក្នុងការប្រើប្រាស់បច្ចេកវិទ្យាជាមួយនឹងប្រព័ន្ធ Stadium X ដើម្បីផ្ដល់នូវការងាយស្រួលដល់អ្នកគ្រប់គ្រងបាល់ទាត់ជាតិក្នុងការទិញសម្បត្តិនិងប្រើប្រាស់នៅកម្មវិធីជាច្រើនទៀតដែលនឹងផ្សារជាប់ក្លឹបជាមួយនឹងអ្នកគ្រប់គ្រងលោករំលឹកថាក្រោយកិច្ចសហការផ្លូវការនេះក្លឹបនឹងអាចទាក់ទាញអ្នកទស្សនាផ្ទាល់កើនឡើងលើសពី 50% ហើយកត្តានេះក៏ជាការរួមចំណែកអភិវឌ្ឍដល់បាល់ទាត់ជាតិផងដែរទន្ទឹមនឹងនេះដែរលោកធូរិទ្ធីសហស្ថាបនិក Stadium X បានបញ្ជាក់ថាការបង្កើតនៅប្រព័ន្ធបច្ចេកវិទ្យាមួយនេះបង្កើតឡើងដើម្បីរួមចំណែកជួយដល់វិស័យកីឡាបាល់ទាត់កម្ពុជាក៏ដូចជាវិស័យកីឡាផ្សេងៗលើសពីនេះ Stadium X ក៏នឹងផ្ដល់អត្ថប្រយោជន៍សម្រាប់បុគ្គលសាធារណៈមួយចំនួនដែលចង់ផ្សព្វផ្សាយបាល់ទាត់តាមរយៈការលក់សម្បត្តិអនឡាញនេះដែរគួរដឹងដែរថាបច្ចុប្បន្ននេះ Stadium X បានចាប់ដៃគូជាមួយក្លឹប2នៃលីគកំពូលកម្ពុជាគឺភ្នំពេញក្រោននិង ISI ដង្កោសែនជ័យហើយគ្រោងនឹងបន្តសហការជាមួយក្លឹបពីរផ្សេងទៀតនាពេលឆាប់ៗនេះដើម្បីសម្រួលដល់ការងារផ្សេងៗជាមួយក្លឹបជាពិសេសលើការលក់សម្បត្តិនិងការគ្រប់គ្រងកីឡាដ្ឋានតាមរយៈប្រព័ន្ធបច្ចេកវិទ្យាជាដើមក្នុងន័យរួមចំណែកផ្សព្វផ្សាយនិងអភិវឌ្ឍបាល់ទាត់ជាតិលើសពីនេះពួកគេក៏មានគម្រោងពង្រីកវិសាលភាពនៃកិច្ចសហការនេះទៅកាន់ក្លឹបនៃលីគប្រទេសថៃផងដែរ Eva Premium Eye រួមគ្នាថែទាំសុខភាពEva